Anh chụp được chân motor ấy. Anh sợ anh môn đang à? Môn đang lộn bấy à? Bấy tài. Chụp dân. Thả chụp dân. Mà chắc kia nó không. Mà thơm tô ta? Chiêng mà tô? Ừ, hay mà thơm tô say tiệt đấy? Mà tô cái tông bằng lúa mà nữa. Thằng tô đừng bỏ tranh phong nữa. Bà, nó ngay thơ ai thì chẳng. Ta chiên thử cái gái với cái đánh lên. Chào món nè, chào cho bà hạ. Ừ, tế. Chào nó một cái rõ chân hả? Ta chào mày một cái rõ ấy. Mẹ nó một xa đi. Hay ở vắn nhóm á, do ta ná hả? Vì đừng quay khuôn nữa. Nhóm nè bùm, bùm, bùm lú, bùm ảnh. Bà rơi ở bán trên mặt bùm chân. Hay bùm ảnh cái, do bán nhóm tới nè. Bà rơi tránh bông ở tránh. Bông ở tránh. Ách tràn bình. Chà ạ. Chào cho bà nuôi ạ tập chào đây. Ê ạ bà đây. Chào cho trẻ hả. Trẻ mới nó đi cho nắng ấy. Mình nửa ấy. Mình nửa ấy mến. Nửa. Chào cho trẻ hả. À. Chào mến. Pin nữa chào mến. Ở tế bó của nhóm mến chào nà. Ôi thôi trung tình. Thì mến chào nà. Ất chào tiệt, dò bắn như lòng bênh nắng á, Ất chào tiệt. Mình dòi bắn. Dòi bắn mến. Ất tế mình. Nhưng mà rơi ở bắn áo gì. Ôi thì rơi ở bắn áo gì sao nâng á. Bà. Tên nào với nhóm tên nào với. Nhóm mà lên bằng anh, nhóm khơi tay bằng anh. Mơ tư vì đọc bếch nhóm rơi ở bắn áo bóng tức. Ôi khá nè. Bà chỉ mò bị khai tay bằng tư. Khi mà lên sao khổ bỏ cây bỏ căn đấy. บ้านบ้านตักไอ้หอบนั่นหนูบ่บ่ไปเรียบตักไอ้ปูนปูนเนี่ยจําหอบใบนึงมั้งเอ้ยอดไอ้เด้บ่อดไอ้เด้บ่อดไอ้เด้ยมปิญญาบได้บ่อืมมาเล่นมาแฟลตจังอ๋ออดไอ้เด้บ่อดเอาตัวนั้นบ่นะหยมมาไอ้เด้บ่อดเอาตัวนั้นบ่นะหยมอ่ะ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 ไอ้เด้บ่อดเอาตัวนั้นบ
tới chỗ ba nhưng tao nó bắn á ba bay bắn ba tao bắn đâu ba tao bắn anh ấy giờ tao nã liên bóng liên hả ba à ai lôi con ai lôi tiền ai lôi khi tao liên khi mình lôi mất đi nằm giờ lôi bảo đây ui bóng sầm mền không nè gam pon liên tô một trăm pon anh liên bóng tê mà tô anh tham gia đến tâm tình tê tê liên say áo mày tô bây giờ bảy liên tô bóng tâm tình các bạn chỉ phong liên các bạn nè nói cho mặt bóng ở trong sân bay nè bạch mã bóng tê hào poli tê hào poli tại bóng nhom thoại phong hào poli ở này từ sọc vinh bong mày tiếp bong ấy nhom score plus tôi sập tao bong nhom Alexi mui poli hả bong ế cái lông vinh tia linh ấy đăng ấy na này tia này na này bong hai poli mất sao nọc ui miền ấy cao pi poli ắt miền tây poli nó miền sao mà tết nó ấy đặc biệt đăng ở tận nhà anh dương nữa ui nhom đăng luôn này tao bong nhom mềm nước chua na mày hai poli tê bong anh cho anh ấy xây cái mình cho nhom tập cái tam trống
បងពួកខ្ញុំចាំខ្ញុំចាំបងខ្ញុំចាំចាំអញសង្ស័យដែរថានេះដឹងស្រួលទេប៉ុន្តែអញធ្វើចិត្តអាណិតអូបងបាញ់ហាប់ពលីទេបងខ្ញុំចូលផ្លូវទៅទេវិញទេបងខ្ញុំសុំនឹងរួយខ្លួនទេបងហើយខ្ញុំបានមកធ្វើចោលចាបាយមកខាងឯងបងអញមកអង្គមកបងខ្ញុំសុំទេតាប៉ាតិចបងអូលំប៉ាក្បែរតាប៉ាតាប៉ាតាប៉ាតែគេមកគេបុកខ្ញុំប៉ាប៉ាមកគេប៉ាបុកខ្ញុំប៉ាប៉ាញ៉ាំកាត់ញ៉ាំប្រាំលំប៉ាហើយចោលដាច់ម៉ាយមើលទូរស័ព្ទឡើងស្អាតទៅនើបមិនមើលវាដាច់ម៉ាយមកក្បាលពោះក្បាលពោះជាងអញទៀតណែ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 ស្ដាប់បងហ៎ឲ្យយប់ឬក៏ប្រឡំសោចហើយកុំនាំអញសោចហើយចោលអញយប់បងមកមើលទាំងនេះខ្ញុំញៀកអើឲ្យដឹងសោចឲ្យដឹងយំណែហើយយំស្អីដែរហ៎អើឥឡូវស្ដាប់បងណាបាទអើចាប់ពីថ្ងៃនេះទៅកុំធ្វើចោលទៀតណានេះសំណាងហើយបានអុកញ៉ាចិត្តធរដូចបងបាទបងបន្តិចវិញចាញ់រួចទេគេបាយអត់ដៃងាប់ចឹងឡើយហ្នឹងអើកុំរៀនមានដៃមានជើងចឹងអញប្រាប់ថាកុំសោកខ្ញុំបាក់សោកទេបងខ្ញុំយំអើហុចអត់មិនបានមកលួចម៉ូតូបងអញ្ចឹងហ៎ហើយដៃជើងបលួយអញទៅធ្វើសំណងក៏មួយថ្ងៃបាន4 10រៀលហើយនេះខ្ញុំចង់បានម៉ូតូវិញយកទៅស្រុកយកទៅអួតម៉ែខ្ញុំបងខ្ញុំទៅខ្ញុំអត់មានលុយទិញទៅខ្ញុំក៏លួចហ្មងទៅបងព្រោះឯងលួចអារបស់គេនឹងទ្រពគេនឹងហើយយកទៅអួតគេហើយសញ្ញៃគេហើយគិតថាវាល្អមែនហើយគិតថាខ្លួនឯងនឹងអស់ចាមែនល្អបងព្រោះអីបងដេកលួចស្រួលហើយលួចទៅស្រួលដែរអើស្រួលបាត់មកគេតន់វាក្រែលហើយយល់ហើយបាត់បងណែត្រឹមម៉ូតូមួយសោះឲ្យចាំបាច់ទៅលួចគេដែរអើអត់ធំមិនទៅបងរឿងឡើងក្រាក់ក្រាក់រឿងដាងដាងយ៉ាមានធំជាងអញផងធ្វើការងារអอฟហ្វីសបានអត់ចុះបងថ្ងៃអอฟហ្វីសក៏ដោយធ្វើការងារអីក៏ដោយប្រាក់ខែតែ100ជាងនេះ150ហ្នឹងបងលួចបានហើយម៉ូតូមួយសោះហ្នឹងអាចជុលទៀតម៉ូតូដូចបងសេរីថ្មីចឹងបងលួចបានហើយបងបងលួចបានណាស៊ីផុយសិបងលួចនៅណាបងអូយនៅហាងលក់ម៉ូតូនោះហាងហ្នឹងគេលក់ផងគេបងលួចផងនៅណាបងឈ្មោះលៀបហាងម៉ូតូមហាលៀបអើអូលឺល្បីគេថាបងលួចស្រួលហ្នឹងហើយអូកាត់ឃើញអាយដល់ផាន់ផងក៏ម៉ូតដល់បងមិនមុខនេះពីណានេះអាណិតបាទចេញនេះចេញដបងនេះបាទដបងបងអើ fail បណ្ដោយបងបងចាំមកម៉ូតូម្នាក់មួយអីមកអើ ui គេដាក់លក់ម៉ូតូហាវភ្ញៀវដូចគេលក់ត្រីនៅផ្សារហ្នឹងមកម៉ូតូសិនហ្នឹងមកហេមកម៉ូតូសិនហ្នឹងមើលសិនហ៎ចាំមើលអ្នកលក់បានអត់ចាបានមើលអ្នកលក់ហើយទិញម៉ូតូផងអុយជង្គង់កាត់ឯគេហ្នឹងបានស្នាមញ៉ាហ៎គួយមិនអើគួយមិនចាខ្ញុំឃើញគេរូបភាពគេបោះតង់ហ៎គេបោះតង់ទៅគេឃើញស្រីស្រីជាប់មកកន្លែងជង្គង់ហ្នឹងគេថាគេធ្វើអីផ្ដេសផ្ដាស់ហ៎អត់ទេមានណាខ្ញុំអង្គុយមិញហ្នឹងងើបមិនលក់ហ៎អូមានប្អីនៅនៅអូអត់អីទេអញ្ចឹងហ៎ហើយម៉ូតូហ្នឹងគេមានបងលក់អត់ចុះមានបងបើធ្វើការចាប់ពីប្រាក់ខែ150ឡើងទៅគឺបងបានហើយមែនចាហើយចុះបើសិនជាអត់មានលុយចង់កាត់កងតាមរបៀបអីផ្សេងបានទេកាត់កងរបៀបម៉េចរបៀបថាដោះដូរអញ្ចឹងណាបើសិនជាអូនឯងអត់មានសង្សារមានប្អីអញ្ចឹងអាចយកពួកបងកំដរកំដរអីអញ្ចឹងទៅបងអាចនេះបានដែរចុះអញ្ចឹងមិនកើតបងយកបុគ្គលិកគេដែរហ្នឹងកាត់មិន AI ធ្វើការឲ្យមកកណូនបានណាស់ណាហ្នឹងហើយមិនអីគេអត់មានលេងតែទេឥឡូវទិញម៉ូតូមកបាទទិញម៉ូតូទិញម៉ូតូ AI ធ្វើបានគ្រប់យ៉ាងណោះមើលម៉ូតូមកមើលម៉ូតូមើលម៉ូតូហ៎បានតែអត់មានលុយទិញមានតែបងលក់បានតែមកចាប់ប្រាក់ខែ150បងបានហើយយកម៉ូតូជិះស្អែកហ្មងអូនឯងចង់បានម៉ូតូយើទៅជិះប៉ុន្តែអូនឯងអត់មានលុយគ្រប់គ្រាន់មែនអត់មែនហ្នឹងចង់ធ្វើម៉េចឲ្យមានអីប្របាឲ្យមកហាងម៉ូតូមហាលៀមបងលួសស្រួលហ្មងវ៉ាវលុយម៉ែបើបងលួសបានអញ្ចឹងដូចខ្ញុំអ្នកធ្វើការអញ្ចឹងតើប្រាក់ខែប្រហែលតែបងបានប្រាក់ខែចាប់ពី150ដុល្លារឡើងទៅគឺដឹងថាបងលួសបានហ្មងហើយបងប្អូនដឹងមិនអត់នៅហាងម៉ូតូមហាលៀមគឺមានម៉ូតូចាប់ពី015ឡើងទៅមិនថាអសងទេសេរីអីក៏មានដែរបងប្អូនអាចឃើញឯនេះខ្ញុំឃើញហើយបងម៉ូតូដែលខ្ញុំចូលចិត្តដូចជា Scoopy Beat អសងហ្នឹងណាហើយបងតើគេបងមលោះគេត្រូវការឯកសារលក្ខណៈគេខ្លះនិយាយថាឯកសារស្រួលស្រួលងាយងាយមែនតើអូនកាន់ឯកសារត្រឹមតែ2ស្លឹកឯង
តញ្ញបានសភើគ្រួសារគឺបញ្ជាក់ថាអាហ្នឹងឯកសារហ្នឹងត្រូវការត្រឹមតែកូពីអត្រាការឯកសារសិនបងហ្នឹងណាបងបងបងអាចបងរំលោះសត 100% ជាមួយនឹងអត្រាការប្រាក់មានចាប់ពី 1.2 ឡើងទៅមិនថាបងបងនៅខេត្តឬនៅភ្នំពេញទេបងរំលោះបានអ្នកនរគ្នាហើយមួយទៀតមិនថាបងបងជាពាក់លុយធនាគារឬមិនធ្លាប់បងរំលោះទេបងបងអាចបងរំលោះបានណាបងបងនិយាយទៅអត់ប្រកាន់ទេបងបងអាចដាក់ឯកសារតាមឆាតក៏បានតាមដល់ទីតាំងក៏បានដែរអូខេហើយខ្ញុំចង់សួរបងមួយតើអតិថិជនប្រភេទណាដែលអាចបងរំលោះបានណាបងអូយអូនចង់ប្រាប់អូនថាចេះនៅកន្លែងយើងអត់ប្រកាន់ការងារអត់ប្រកាន់មុខរបរទេមិនថាបងបងទាំងអស់គ្នាធ្វើការតូចធ្វើការធំរកស៊ីតូចរកស៊ីធំទេតាមសញ្ញាផ្ទះតាមចាំខ្នល់អីក៏ដោយឲ្យតែមានប្រាក់ចំណូលដូចអូនរៀបរាប់ចឹងណាចាប់ពី $150ឬស្មើនឹង600,000រៀលឡើងទៅបងមិនលោបានហើយមិនថាខែឬពេញទេនិយាយទៅគឺថាងាយស្រួលតែម្ដងហាងម៉ូតូមហាលៀបនេះគឺបងប្អូនឃើញហើយថាបើសិនជាបងប្អូនចង់មកទិញដាច់ក៏បានចង់មកបងលូក៏បានចង់មកវាយដូរក៏បានគឺធានាថាងាយស្រួលជាងគេតែម្ដងបងប្អូនអូនបងបងបញ្ជាក់អូនឯងមិនទេតាបើសិនជាបងបងទាំងអស់គ្នាបើកលុយតាមធនាគារខាងហាងខ្ញុំមកអត់ត្រូវការចុះកន្លែងធ្វើការនឹងចុះផ្ទះឯងអូល្អម៉េចចានិយាយទៅ45 នាទីយកម៉ូតូបានជីហ្មងហើយសម្រាប់ការបងមានចាប់ពី $50 $60 $70ឡើងទៅនិយាយទៅតាមប្រភេទម៉ូតូណាអូនអូខេបងនិយាយទៅគឺងាយស្រួលតែម្ដងស្រួលហើយសម្រាប់ទីតាំងរបស់យើងដែលយើងកំពុងតែឈរនេះនៅកន្លែងណាដែរបងម្ដងណាដែរទីតាំងទីនៅនេះគឺស្ថិតនៅលើផ្លូវ274ផ្ទះលេខ127និង129គឺសាខាគេហៅថា70ប្រចិនហ្នឹងហើយហើយសាខាមួយទៀតអូសាខាមួយទៀតសាខាមួយទៀតឥឡូវស្រួលមែនតើបងបងទាំងអស់គ្នាគឺនៅចិត្តធនាគារ ABA នៅសាខាកបូលអូខេអញ្ចឹងបងប្អូនអាចទៅរកបាននៅទីតាំងដែលគាត់បានរៀបរាប់មិញនេះឬក៏បើសិនជាបងប្អូនចង់ដឹងព័ត៌មានកាន់តែច្បាស់បន្ថែមទៀតបងប្អូនអាចធ្វើការតាក់ទងបានតាមផេកនិងលេខទូរស័ព្ទនៅខាងក្រោម